ទូគីនៅថ្ងៃអង្គារទី2តុលាបានស្នើជាថ្មីឲ្យរដ្ឋាភិបាលកម្ពុជាធ្វើបត្យប័នមនុស្សសំខាន់3នាក់ជាសមាជិកចលនាសង្គមអ៊ីស្លាមសេរីជាប់ពាក់ព័ន្ធនឹងការធ្វើរដ្ឋប្រហារកាលពីខែកក្កដាឆ្នាំ2016កន្លងទៅសំណើនេះធ្វើឡើងនៅក្នុងជំនួបរវាងរដ្ឋមន្ត្រីការបរទេសកម្ពុជានិងរដ្ឋមន្ត្រីការបរទេសទូគីនៅក្នុងប្រទេសទូគីសឹងភេរីការលោកមេវលូតឆាវូស៊ូលុរដ្ឋមន្ត្រីការបរទេសទូគីក្នុងសន្និសីទកាសែតរួមគ្នាជាមួយលោកប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសកម្ពុជាបានបញ្ជាក់ថាទូគីបានស្នើជាថ្មីម្ដងទៀតឲ្យភាគីកម្ពុជាធ្វើបត្យាប័នមនុស្ស3នាក់ដែលជាសមាជិកជាន់ខ្ពស់នៃអង្គការភេរវកម្មហ្វូទូឡាឬហ្វេតូលោកបន្តថាក្រុមភេរវកម្មនេះមិនមែនគម្រាមកំហែងត្រឹមតែទូគីទេប៉ុន្តែក៏អាចគម្រាមកំហែងដល់ប្រទេសដែលពួកគេកំពុងធ្វើប្រតិបត្តិការដែរនេះបើយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរបស់រដ្ឋទូគីអាណាដូលូកាលពីថ្ងៃទី2ខែតុលាប្រមុខការទូតទូគីបន្តថាហ្វេតូជ្រាបចូលក្នុងស្ថាប័នរដ្ឋដោយប្រើប្រាស់សាលារៀនជាការលាក់បាំងហើយបន្តមកព្យាយាមគ្រប់គ្រងនយោបាយនៅក្នុងប្រទេសនោះតែម្ដងលោកបញ្ជាក់ថាទូគីត្រៀមរួចជាស្រេចក្នុងការបោសសម្អាតសាលារៀនដែលគ្រប់គ្រងដោយបណ្ដាញរបស់ហ្វេតូឬមូលនិធិស្មាអារីសគូរំលឹកថារដ្ឋាភិបាលទូគីបានចាត់ប្រកាន់បណ្ដាញហ្វេតូដែលមានលោកហ្វេតេឡាគូលិនជាមេដឹកនាំនិងមានមូលដ្ឋាននៅសហរដ្ឋអាមេរិកថាបានធ្វើរដ្ឋប្រហារកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2016ដើម្បីផ្ដួលរំលំរដ្ឋាភិបាលទូគីប៉ុន្តែត្រូវបរាជ័យសម្រាប់រដ្ឋាភិបាលទូគីចលនាសង្គមអ៊ីស្លាមសេរីរបស់លោកហ្វេតេឡាគូលិនគឺជាអង្គការភេរវកម្មឬអង្គការភេរវកម្មហ្វេតេឡាវិទ្យុបារាំងអន្តរជាតិមិនអាចតាក់ទងសំការភ្លឺបន្ថែមពីក្រសួងការបរទេសកម្ពុជាបានទេនៅថ្ងៃទី4ខែតុលានេះប៉ុន្តែយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានទូគីដដាលលោកប្រាក់សុខុនអះអាងថាកម្ពុជាបានធ្វើការសហការយ៉ាងជិតស្និទ្ធជាមួយរដ្ឋាភិបាលទូគីជុំវិញបញ្ហាអង្គការភេរវកម្មហ្វូទូឡាលោកបន្តថាក្នុងនាមជាមិត្តរបស់ទូគីកម្ពុជានឹងបន្តគាំទ្រទូគីដើម្បីប្រឆាំងនឹងអង្គការភេរវកម្មហ្វូទូឡាសូមជំរាបជូនថាកាលពីខែកក្កដាឆ្នាំ2016អគ្គរដ្ឋទូតទួគីប្រចាំកម្ពុជាបានចោទប្រកាន់សាលាហ្សាម៉ាន់នៅកម្ពុជាថាមានទំនាក់ទំនងជាមួយនឹងសមាជិកចលនាសង្គមអ៊ីស្លាមសេរីរបស់លោកហ្វូទូឡាគូលិននិងបានស្នើរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការគាំទ្រគ្រប់រូបភាពនិងចងឃើញសាលាហ្សាម៉ាន់បញ្ចប់សកម្មភាពគ្រប់យ៉ាងនៅកម្ពុជាជាការឆ្លើយតបសាលាហ្សាម៉ាន់បានចេញសេចក្តីថ្លែងការណ៍កាត់ទុកការចោទប្រកាន់របស់អគ្គរដ្ឋទូតទួគីនៅកម្ពុជាថាធ្វើឡើងដោយគ្មានមូលដ្ឋានច្បាស់លាស់ហើយមានបំណងមកខូចកេរ្តិ៍ឈ្មោះក្រុមហ៊ុនរបស់ខ្លួនក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានចេញសេចក្តីប្រកាសអំពីលទ្ធផលនៃដំណើរទស្សនកិច្ចផ្លូវការនៅប្រទេសទូគីរបស់លោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី3ខែតុលានៅក្នុងដំណើរទស្សនកិច្ចនោះភាគីកម្ពុជាអះអាងថានៅបាតស្ថានឯកអគ្គរដ្ឋទូតកម្ពុជានៅក្នុងទីក្រុងអង្ការ៉ានៅក្នុងឆ្នាំ2019ខណៈភាគីទូគីឯកភាពនឹងរៀបចំកិច្ចប្រជុំគណៈកម្មការសេដ្ឋកិច្ចចម្រុះលើកទី2ដើម្បីដាក់ចេញវិធានការបន្ថែមទៀតក្នុងការជំរុញភាពជាដៃគូពាណិជ្ជកម្មនិងសេដ្ឋកិច្ចរួមទាំងកិច្ចខិតខំប្រឹងប្រែងសម្ដៅសម្ដេចឲ្យបាននៅគោលដៅនៃទំហំពាណិជ្ជកម្ម5រលានដុល្លារនៅឆ្នាំខាងមុខធនាគារពិភពលោក World Bank នៅថ្ងៃប្រហោះទី4តុលានេះបានចេញផ្សាយរបាយការណ៍មួយស្ដីពីកំណើនសេដ្ឋកិច្ចនៅអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកដែលនៅក្នុងនោះក៏មានកម្ពុជាផងដែរធនាគារពិភពលោកបានវាយតម្លៃថាកម្ពុជាសម្រេចបានកំណើនសេដ្ឋកិច្ចប្រមាណជា 7% នៅក្នុងឆ្នាំ2018តួលេខនេះបានកើនឡើងបន្តិចបើធៀបនឹងឆ្នាំ2017ដែលមានត្រឹមតែ 6.9%
យ៉ាងណាក៏ដោយអ្នកជំនាញបានព្រមានថាកំណើននេះនឹងធ្លាក់ចុះបន្តិចនៅឆ្នាំក្រោយប្រសិនបើសេដ្ឋកិច្ចកម្ពុជារងផលប៉ះពាល់ពីប្រព័ន្ធអនុគ្រោះពន្ធនិងសង្គ្រាមពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិកវ៉ាសំឡាប់លំអិតព័ត៌មាននេះសេដ្ឋកិច្ចកម្ពុជាត្រូវបានព្យាករណ៍ថានឹងកើនឡើងត្រឹម 7% ក្នុងឆ្នាំ2018ដែលតួលេខថ្មីនេះបានកើនឡើង 0.1% បើធៀបនឹងការវិតម្លៃពីមុនដែលមានត្រឹមតែ 6.9% នៅក្នុងឆ្នាំ2017ការកើនឡើងនេះគឺដោយឈរលើទស្សនៈសុទ្ធិធនយមរបស់វិនិយោគិននិងការកើនឡើងនៃចំណាយរបស់រដ្ឋាភិបាលកម្ពុជានិន្នាការនេះនឹងរួមចំណាយធ្វើអត្រាភាពក្រីក្រនៅកម្ពុជាបន្តធ្លាក់ចុះថែមទៀតនេះបើតាមរបាយការណ៍របស់ធនាគារពិភពលោក World Bank ចេញផ្សាយនៅថ្ងៃទី4តុលាស្ដីពីកំណើនសេដ្ឋកិច្ចនៅអាស៊ីបូព៌ានិងប៉ាស៊ីហ្វិករបាយការណ៍នេះបានបង្ហាញទៀតថាសេដ្ឋកិច្ចប្រទេសកម្ពុជានៅតែបន្តលូតលាស់យ៉ាងស្វាហាប់ដោយមានបរិស្ថានអំណោយផលទូទាំងសកលលោកដែលបានជួយទ្រទ្រង់មួយផ្នែកធំក្នុងនោះនៅអំឡុងកន្លងឆ្នាំដំបូងនៃឆ្នាំ2018នេះកំណើននៃការនាំចេញផលិតផលសម្ភារបំពាក់បន្តសម្រេចបានកំណើនខ្ពស់ជាលើកទី2ក្នុងរយៈពេល2ឆ្នាំជាប់ៗគ្នាក្នុងរយៈពេល6ខែដំបូងឆ្នាំ2018នេះកម្ពុជាបាននាំចេញផលិតផលសម្ភារបំពាក់ទំនិញសម្រាប់ការធ្វើដំណើរនិងផលិតផលស្បែកជើងកើនបាន 16.2% ដែលចំនួននេះកើនឡើង2ដងក្នុងរយៈពេល2ឆ្នាំមកនេះកំណើននេះក៏មិនអាចផាត់ចេញនៅការមកដល់នៃភ្ញៀវទេសចរបរទេសដែលបានកើនឡើងដល់3លាននាក់នៅ6ខែឆ្នាំ2018ការវិនិយោគផ្ទាល់ពីបរទេស 14.3% និងប្រាក់បញ្ញារបស់ផ្នែកឯកជន 22.4% ក្រៅពីនេះលំហូរចូលនៅមូលធននៅតែបន្តកើនឡើងស្របពេលលំហូរនៃការវិនិយោគពីបរទេសដោយផ្ទាល់និងធំធំក៏បានបន្តធ្វើជាគ្រឹះដ៏រឹងមាំនៃសកម្មភាពអភិវឌ្ឍវិស័យសំណង់នៅកម្ពុជាផងដែរបដាយនាក្តោយអ្នកជំនាញបានព្រមានថាកំណើននេះនឹងថយចុះបន្តិចនៅ2ឆ្នាំក្រោយគឺពី 7% នៅឆ្នាំ2018មកនៅត្រឹម 6.8% នៅឆ្នាំ2019និងឆ្នាំ2020ប្រសិនបើសេដ្ឋកិច្ចកម្ពុជារងផលប៉ះពាល់ពីប្រព័ន្ធអនុគ្រោះពន្ធឬ EBA ពីសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកក៏ដូចជាសង្គ្រាមពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិកអ្នកជំនាញក៏បានព្រមានដែរថាការស្រុតចុះជាគំហុកណាមួយក្នុងសេដ្ឋកិច្ចនៃប្រទេសចិនក៏នឹងធ្វើឲ្យធ្លាក់ទឹកចិត្តខ្លាំងក្នុងទស្សនវិស័យស្ដីពីកំណើនសេដ្ឋកិច្ចរបស់កម្ពុជាផងដែរតែអ្នកជំនាញបានណែនាំថាដើម្បីរក្សាឲ្យបាននូវកំណើនសេដ្ឋកិច្ចលឿននិងកាត់បន្ថយការពឹងពាក់ខ្លាំងហួសហេតុទៅលើមូលធនមកពីក្រៅកម្ពុជាចាំបាច់ត្រូវបង្កើនការសន្សំសំចៃនិងការវិនិយោគក្នុងស្រុករាប់ទាំងតាមរយៈការធ្វើពិពិធកម្មផលិតផលហិរញ្ញវត្ថុការអភិវឌ្ឍទីផ្សារបំណុលក្នុងស្រុកនិងការពង្រឹងការអនុវត្តគ្រប់គ្រងលើការវិនិយោគសាធារណៈថែមទៀតគួរជំរុញជូនថាកំណើនសេដ្ឋកិច្ចរបស់កម្ពុជានៅឆ្នាំ2018ក៏ត្រូវបានស្ថាប័នរូបិយវត្ថុអន្តរជាតិ IMF បានព្យាករណ៍ថានឹងរក្សាបានកំណើនក្នុងរង្វង់ 7.2% និងធ្លាក់ចុះបន្តិចមកនៅត្រឹម 7% នៅឆ្នាំ2019កិត្តិកម្មថ្ងៃទី3តុលានៅក្របខ័ណ្ឌទូតទាំងប្រទេសប្រជាពលរដ្ឋដែលអញ្ជើញមកចុះឈ្មោះបោះឆ្នោតថ្មីមានចំនួន 8,252 នាក់នេះបើតាមសេចក្តីជូនដំណឹងរបស់កូជូបស្ដីផលិតផលបណ្ដោះអាសន្ននៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2018សូមជម្រាបជូនថាការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2018ប្រព្រឹត្តទៅចាប់ពីថ្ងៃទី1ដល់ថ្ងៃទី18ខែតុលានៅតាមសាលាឃុំសង្កាត់និងនៅតាមភូមិមួយចំនួនក្នុងឃុំសង្កាត់ទូទាំងប្រទេសរ
ដ្ឋបាលរាជធានីភ្នំពេញនឹងត្រៀមរថយន្តក្រុងចំនួន215គ្រឿងសម្រាប់ដឹកអ្នកដំណើរដែលកត់ថ្លៃនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះការផ្តល់សេវាសាធារណៈនេះធ្វើឡើងក្នុងគោលបំណងជួយកាត់បន្ថយចំណាយរបស់អ្នកធ្វើដំណើរគ្រប់រូបនេះបើយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលក្រុងភ្នំពេញនៅថ្ងៃទី3ខែតុលាចំណាយក្រសួងពាណិជ្ជកម្មនៅថ្ងៃទី3តុលាម្សិលមិញបានចេញសេចក្តីជូនដំណឹងដោយពន្យល់អំពីការកើនឡើងនៃតម្លៃប្រេងឥន្ធនៈនៅកម្ពុជាបើតាមក្រសួងពាណិជ្ជកម្មការប្រែប្រួលតម្លៃនេះដោយសារតែតម្លៃប្រេងឥន្ធនៈនៅលើទីផ្សារអន្តរជាតិមានការកើនឡើងតាមបរិបទនយោបាយពិភពលោកជាពិសេសការប្រឈមមុខរវាងប្រទេសលោកខាងលិចនិងប្រទេសផលិតប្រេងធំៗក្រសួងពាណិជ្ជកម្មបានកំណត់តម្លៃលក់ប្រេងឥន្ធនៈចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15ខែតុលាដោយសាំងធម្មតាតម្លៃ4200រៀលក្នុង1លីត្រនិងម៉ាស៊ូត4000រៀលនៅក្នុង1លីត្ររដ្ឋមន្ត្រីក្រសួងបរិស្ថានកាលពីថ្ងៃពុធម្សិលមិញបានកោះហៅម្ចាស់បូរីនិងខុនដូទៅកាន់ក្រសួងបរិស្ថានដើម្បីបើកកិច្ចប្រជុំពិភាក្សាគ្នាជុំវិញការសាងសង់លំនៅឋាននានានៅក្នុងបូរីនិងខុនដូដោយគោរពទៅតាមនិយមបរិស្ថានកិច្ចពិគ្រោះយោបល់រវាងរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងក្រុមធ្វើការសាងសង់វិស័យអចលនទ្រព្យនេះធ្វើឡើងខណៈដែលសន្ទុះនៃការអភិវឌ្ឍសំណង់ផ្ទះល្វែងវីឡានិងខុនដូមានការរីកដុះដាលយ៉ាងសម្បើមញឹមសុផារីកាយ៉ាងហោចណាស់មានតំណាងក្រុមហ៊ុនវិនិយោគនិងអភិវឌ្ឍលំនៅឋានចំនួន40ក្រុមហ៊ុនរួមទាំងសហគមន៍ទទួលបានការអញ្ជើញដោយក្រសួងបរិស្ថានដើម្បីជជែកគ្នាជុំវិញការសាងសង់បូរីនិងខុនដូក្នុងគោលបំណងធ្វើការរួមគ្នារៀបចំលំនៅឋាននិងលើកកម្ពស់ហេដ្ឋារចនាសម្ព័ន្ធការរៀបចំក្រុងនិងធ្វើយ៉ាងណាប្រែក្លាយលំនៅឋានក៏ដូចជាបូរីទាំងអស់នោះប្រកបដោយភាពបៃតងមានសោភ័ណភាពនិងបរិស្ថានស្អាតនៅក្នុងកិច្ចប្រជុំពិគ្រោះយោបល់នេះរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកផ្សាយសំអល់បានលើកឡើងពីការរៀបចំគោលនយោបាយទាក់ទងការសាងសង់លំនៅឋានដែលត្រូវអនុវត្តទៅតាមស្ថានភាពជាក់ស្ដែងដោយគិតគូរបញ្ហាបរិស្ថានជាចម្បងក្នុងនោះស្នើដល់ក្រុមហ៊ុនវិនិយោគទាំងអស់មុននឹងធ្វើការសាងសង់ត្រូវគិតពីបញ្ហាលូនិងប្រព័ន្ធចម្រោះទឹកការញែកនិងគ្រប់គ្រងសំរាមក៏ដូចជាការសាងសង់យ៉ាងណាដើម្បីមានបរិស្ថាននិងមានបរិយាកាសល្អការអភិវឌ្ឍសាងសង់បូរីផ្ទះល្វែងវីឡានិងខុនដូនានាកន្លងមកត្រូវបានគេរិះគន់ថាបូរីខ្លះដើម្បីតែការកេងយកចំណេញខ្លាំងពេកបានបំពានទៅដល់បញ្ហាបរិស្ថានដូចជាមិនមានសួនបៃតងឬមានតិចតួចខ្វះទីធ្លាសាធារណៈសំណង់ប្រកបដោយភាពចង្អៀតប្រព័ន្ធលូមិនត្រូវតាមស្តង់ដារឬឆ្លើយតបទៅនឹងចំនួនផ្ទះដោយច្រើនសន្ធឹកសន្ធាប់និងមិនបានគិតគូរពីប្រព័ន្ធចម្រោះទឹកអ្វីទាំងអស់ក៏ប៉ុន្តែនិន្នាការបច្ចុប្បន្ននេះលោកហ៊ុនចាន់សានដែលជាស្ថាបត្យករមួយរូបតែងទទួលភារកិច្ចគូប្លង់សំណង់បូរីផ្ទះល្វែងដែលនោះបានថ្លែងថាការសាងសង់នៅពេលនេះគឺមានការគិតគូរច្រើនដល់បញ្ហាបរិស្ថាននិងផ្ទៃធម្មជាតិដើម្បីតម្រូវទៅតាមការចង់បានរបស់អតិថិជនការប្រែប្រួលនេះខុសពីអ្វីដែលបានកើតមានកាលពីមុនដែលការគិតគូរពីបញ្ហាបរិស្ថាននៅមានកម្រិតទោះយ៉ាងណាអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតភក្ត្រាបានបញ្ជាក់ថាជំនួបរវាងរដ្ឋមន្ត្រីក្រសួងបរិស្ថានជាមួយនឹងក្រុមហ៊ុនសាងសង់ពេលនេះគឺចង់ឲ្យអ្នកវិនិយោគកាន់តែមានការទទួលខុសត្រូវបន្ថែមទៀតក្នុងការគ្រប់គ្រងសំណល់រឹងរាវឲ្យបានល្អនិងត្រូវបង្កើតអាងចម្រោះទឹកកខ្វក់រួមមួយក្នុងបរិយាណីមួយៗដើម្បីធ្វើការច្រោះទឹកមុននឹងបង្ហូរទៅក្នុងលូសូមរំលឹកដែរថាកាលពីពេលថ្មីៗនេះក្រសួងដែនដីបានកំណត់ថារាល់គម្រោងសាងសង់ផ្សេងៗមុននឹងមានការអនុញ្ញាតចាំបាច់ត្រូវតែឆ្លងកាត់ការពិនិត្យរបស់ក្រសួងបរិស្ថានជាមុនសិនដើម្បីឲ្យមានការគោរពតាមបទដ្ឋានបរិស្ថាននានា
ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានស្នើរដ្ឋបាលខេត្តព្រះសីហនុត្រូវបញ្ឈប់ម្ចាស់សំណង់ទាំងឡាយកុំឲ្យមានការសាងសង់តទៅទៀតបើសិនជាម្ចាស់សំណង់ទាំងនោះមិនទាន់បានទទួលលិខិតអនុញ្ញាតសាងសង់ពីស្ថាប័នមានសមត្ថកិច្ចនិងត្រូវពង្រឹងការគ្រប់គ្រងការដ្ឋានសំណង់ឲ្យគោរពតាមច្បាប់បទដ្ឋានគតិយុត្តនិងបច្ចេកទេសជាធរមានបើតាមលិខិតរបស់ក្រសួងដែនដីចុះថ្ងៃទី3ខែតុលាការសម្ដែងឲ្យរដ្ឋបាលខេត្តបញ្ឈប់ការសាងសង់សំណង់គ្មានច្បាប់ទាំងនេះបន្ទាប់ពីមើលឃើញថាមានបទល្មើសសំណង់កើតមានប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈសោភ័ណភាពនិងគុណភាពសំណង់ជាដើមតំបន់សេដ្ឋកិច្ចពិសេសនៅកម្ពុជាគឺមានចំនួន38កន្លែងកត្រឹមឆ្នាំ2016ភាគីពាក់ព័ន្ធទទួលស្គាល់ថាតំបន់សេដ្ឋកិច្ចពិសេសទាំងនោះពិតជាបានជួយជំរុញកំណើនសេដ្ឋកិច្ចជាតិប្រចាំឆ្នាំមែនប៉ុន្តែអ្នកសិទ្ធិមនុស្សរកឃើញថាការអភិវឌ្ឍតំបន់សេដ្ឋកិច្ចពិសេសនៅមានការខ្វះចន្លោះខាងការវិតម្លៃផលប៉ះពាល់ធ្វើឲ្យសហគមន៍មូលដ្ឋានត្រូវរងការបណ្ដឹងចេញទោះបីជាយ៉ាងណាក៏ដោយខាងរដ្ឋាភិបាលបានបញ្ជាក់ថាការអភិវឌ្ឍតំបន់សេដ្ឋកិច្ចពិសេសគឺមានផលប្រយោជន៍ច្រើនជាងផលប៉ះពាល់សូមស្ដាប់សេចក្តីរាយការណ៍របស់អង្គបុណ្យថនដូចតទៅលោកវ៉ាន់សុផាតជាអ្នកសម្របសម្រួលគម្រោងធុរកិច្ចនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានរំលឹកឡើងវិញអំពីប្រវត្តិខ្លះៗនៃផលប៉ះពាល់ដោយសារតែគម្រោងបង្កើតតំបន់អភិវឌ្ឍសេដ្ឋកិច្ចពិសេសថ្មដានៅឯខេត្តពោធិ៍សាត់តាមពិតទៅប្រជាពលរដ្ឋហ្នឹងគាត់ពុះនៅទីហ្នឹងយូរហើយហើយជាពិសេសគឺភាគច្រើនគឺជាអតីតបងប្អូនកងទ័ពខ្មែរក្រហមណាដែលធ្វើសមារណកម្មតាំងពី1997កាលនេះណាបាទអញ្ចឹងជាបន្តបន្ទាប់មកយើងថាឃើញនៅខាងរដ្ឋាភិបាលក្រសួងហាផ្ទៃហ្នឹងគឺថាបានតជារដ្ឋាភិបាលតែនទីក្នុងស្រុកវាលវែងហ្នឹងឃុំថ្មដាហ្នឹងមកឲ្យប្រជាពលរដ្ឋជាអតីតបងប្អូនខ្មែរក្រហមកងទ័ពខ្មែរក្រហមហ្នឹងរស់នៅនៅទីនោះបាទតាំងពីពេលហ្នឹងមកហើយជាបន្តទៅទៅក៏មានប្រជាពលរដ្ឋបាទទៅទីខេត្តផ្សេងៗទៀតបាទគាត់ក៏ទៅរស់នៅទីនោះហើយក៏បានទិញដីទិញអីពីម្ចាស់ដើមអញ្ចឹងបាទនិយាយទៅអ្នកដែលកាន់កាប់ដើមណាបាទពុកដើមអញ្ចឹងទៅហើយជាបន្តបន្ទាប់មកក៏គាត់ទៅនៅតាំងពីពេលហ្នឹងមកបាទលោកវ៉ាន់សុផាតបន្តថាចំណែកក្រុមហ៊ុនបាទ MDS ថ្មតាអេសរពន្ធមិញយូនហ្នឹងគាត់ទើបតែចាប់ដើមគម្រោងនៃតំបន់សេដ្ឋកិច្ចពិសេសនៅឆ្នាំ2010អញ្ចឹងណាអញ្ចឹងឃើញថានៃក្រុមហ៊ុនហ្នឹងបានទៅគម្រោងការអភិវឌ្ឍហ្នឹងគឺនៅក្រៅប្រជាពលរដ្ឋដែលទូកនៅដែលរោគផលប៉ះពាល់ហ្នឹងទេបាទអញ្ចឹងហើយដូច្នេះហើយដំណោះហ្នឹងដល់ពេលក្រុមហ៊ុនទទួលបានការអនុញ្ញាតបាទរដ្ឋាភិបាលអញ្ចឹងទៅគេចាប់ដើមធ្វើប្រតិបត្តិការណាជាលក្ខណៈជួឆាយក្នុងតំបន់សេដ្ឋកិច្ចពិសេសហ្នឹងអញ្ចឹងវាប៉ះពាល់ដល់ដីជាពលរដ្ឋដែលរស់នៅទីនោះយោងតាមការសិក្សារបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាតំបន់សេដ្ឋកិច្ចពិសេសគឺបានផ្ដល់ផលវិជ្ជមាននៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចក៏ប៉ុន្តែក៏មានផលប៉ះពាល់ធ្ងន់ធ្ងរផងដែរទៅដល់សិទ្ធិរបស់សហគមន៍មូលដ្ឋានបើតាមមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាតំបន់សេដ្ឋកិច្ចពិសេសថ្មដាគឺមានពលរដ្ឋ97គ្រួសារបានរងផលប៉ះពាល់ត្រូវគេបង្ខំមកចាក់ចែងដោយគ្មានការជួនដំណឹងជាមុននិងធ្វើឲ្យខូចខាតទ្រព្យសម្បត្តិមួយចំនួនហើយរហូតមកដល់ពេលនេះនៅសល់ពលរដ្ឋ17គ្រួសារទៀតមិនទាន់ទទួលបានសំណងពីការបណ្ដឹងចែងនោះឡើយខណៈដែលពលរដ្ឋផ្សេងទៀតបានបង្ខំចិត្តទទួលយកសំណងមិនសមរម្យនេះជាការបញ្ជាក់នៅក្នុងស្លាកប័ត្ររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចំណែកលោកបរិទ្ធមេនីជាអ្នកសិក្សាស្រាវជ្រាវពីការអភិវឌ្ឍសង្គមបានចាប់អារម្មណ៍ដែរថាតែនៅពោធិ៍សាត់មួយទេបើយើងមើលទៅវាស្នើស្ទើរតែគ្រប់តំបន់ពិសេសតំបន់ដីសម្បត្តិឬកន្លែងអភិវឌ្ឍន៍សំខាន់ៗនៅក្នុងទីក្រុងក៏យើងឃើញដែរណា
ហើយខ្ញុំតែងតែប្រើពាក្យមួយដែលថានៅក្នុងសប្តាហ៍ថ្ងៃនេះកាលៈទេសៈថ្ងៃនេះគឺទាំងរដ្ឋាភិបាលទាំងពលរដ្ឋហ្នឹងគឺតតាមជារស់រៀងខ្លួនតតាមជារស់រៀងខ្លួនហ្នឹងខ្ញុំចង់និយាយថាយើងទទួលស្គាល់ថាកម្មវិធីគម្រោងនៃទីបកើតតំបន់សេដ្ឋកិច្ចពិសេសនៃសម្បត្តិនេះវាជួយទៅដល់ការអភិវឌ្ឍនៅថ្នាក់ជាតិដែលយើងគិតថាវាមាន 7% ក្នុងមួយឆ្នាំក៏ដោយសារតែសមតិផលរបស់ការអភិវឌ្ឍទាំងអស់ហ្នឹងដែលយើងទទួលស្គាល់ក៏ប៉ុន្តែអ្វីដែលជាចំណុចខ្វះខាតរបស់ធំរបស់រដ្ឋាភិបាលហើយកន្លែងហ្នឹងគឺធ្វើឲ្យរដ្ឋាភិបាលត្រូវបាត់បង់ប្រជាប្រិយភាពនៅក្នុងរយៈពេលកន្លងមកហើយហ្នឹងគឺដោយសារតែការអភិវឌ្ឍទាំងអស់ហ្នឹងគឺធ្វើឡើងដោយមិនបានគិតអំពីផលប៉ះពាល់ទៅដល់ពលរដ្ឋរបស់ខ្លួនដែលនៅក្នុងតំបន់ហ្នឹងណាបាទលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានលើកឡើងថាមុននឹងធ្វើការផ្ដោតសិទ្ធឲ្យក្រុមហ៊ុនធ្វើការវិនិយោគនៅតំបន់សេដ្ឋកិច្ចពិសេសគឺមានការសិក្សាវិភាគអំពីផលប៉ះពាល់និងទំហំនៃផលប្រយោជន៍សេដ្ឋកិច្ចមុននឹងបានអនុញ្ញាតឲ្យឆ្លៃទៅជាតំបន់សេដ្ឋកិច្ចក្នុងអនុញ្ញាតបានក៏បានផ្ដល់ការសិក្សាដែលប៉ះពាល់នឹងបរិស្ថានក៏ដូចជាប៉ះពាល់ឯកលក្ខីសង្គមសេដ្ឋកិច្ចនិងសង្គមនិងសេដ្ឋកិច្ចដូច្នេះនៅក្នុងអ្វីដែលជាការរៀបចូលតែយើងទទួលបានមកតំបន់សេដ្ឋកិច្ចនឹងបានចូលរួមចំណែកច្រើនណាស់ដូចជាការងារដូចជាការផ្ដល់តែក្រៅពីការងារនឹងគឺមានការផ្ដល់ឯកធម្មពលថោកដែលគេអង្គជាជំនាញទៅប្រើប្រាស់នៅភេសាទគុកវត្តជំនាញក៏ដូចជាគេទទួលរៀបចំតាមផ្លូវផ្ដល់ផ្លូវឯសម្រាប់ជួយដាក់នឹងបំពេញគ្រប់ទៅជួយធ្វើតាមតែនឹងសម្រាប់សេដ្ឋកិច្ចទេតែនឹងគឺមានគោលការណ៍ស្ដែងទៅទីកន្លែងស្ថាបស្បាលទៅតាមរយៈសម្ដេចសុំនោះទីតម្លៃតាមកន្លែងនេះបានគេអនុញ្ញាតដល់របស់សេដ្ឋកិច្ចបាទឬអាចប៉ះពាល់ទៅសុខភាពខ្ញុំមើលមិនឃើញប៉ះពាល់ទៅកន្លែងក្នុងទីបាទពីព្រោះជាឫសគល់ឯកជនក្នុងការទិញដូរនោះទៅបន្ទាប់មកជាការផ្ដល់សេវាកម្មដល់តែកម្លាំងពលកម្មកម្មការច្បាប់របស់កម្ពុជាទៅកម្មការគ្រប់គ្រងរបស់ឯកសារគោលការណ៍របស់ជីវៈលោកជប់ពិនិត្យមើលអាហ្នឹងបន្ទាប់មកគឺមានតែផលវិជ្ជមានផ្ដោតដល់សកម្មភាពរបស់របស់លោកបណ្ឌិតមេនីអញ្ចឹងយើងគិតតែក្នុងកម្រិតគេហៅកម្រិតថ្នាក់សេដ្ឋកិច្ចថ្នាក់ជាតិគឺម៉ាក្រូនៅក្នុងកម្រិតម៉ាក្រូប៉ុន្តែយើងធ្វើឲ្យហិនហោចទៅដល់ការអភិវឌ្ឍរបស់ថ្នាក់មីក្រូគឺពិសេសថ្នាក់មហាជនឬក៏ពលរដ្ឋទូទៅដែលគ្នាទទួលរងផលប៉ះពាល់ហ្នឹងបាទលោកវ៉ាន់សុផាតអ្នកសម្របសម្រួលគម្រោងធុរកិច្ចនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានលើកឡើងទៀតថាកម្ពុជាក៏មានច្បាប់នានាជាច្រើនដែលបានចែងអំពីសិទ្ធិរបស់ប្រជាពលរដ្ឋដោយធានាឲ្យទទួលបានផលប្រយោជន៍ពីការអភិវឌ្ឍរបស់ប្រទេសលោកវ៉ាន់សុផាតរដ្ឋបាលរដ្ឋបាលកម្ពុជាបានតតចាប់បានទៅលើកតិកាសញ្ញានិងអនុញ្ញាតទីញ្ញាទីច្រើនមកដែលពីសិទ្ធិមនុស្សអន្តរជាតិណាតាមរយៈរដ្ឋធម្មនុញ្ញនៃប្រទេសនៃកម្ពុជាយើងឃើញស្រាប់ហើយបាទដូច្នេះនិយាយទៅយើងក៏មានយើងទទួលស្គាល់ផ្ដល់ចាប់បានបាទមានន័យថាជាកាតព្វកិច្ចរបស់រដ្ឋមួយដែលត្រូវគោរពសិទ្ធិមនុស្សគាត់ជាពលរដ្ឋតាមតែញើកតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋយុវាយកតិកាសញ្ញាស្ដីពីសិទ្ធិសេដ្ឋកិច្ចគុំវត្តធរនិងកតិកាសញ្ញាដែលទៀតទាក់ទងទៅនឹងការគោរពសិទ្ធិមនុស្សដូចជាសិទ្ធិកុមារសិទ្ធិស្រីជាដើមហើយយើងក៏មានច្បាប់ក្នុងស្រុកដែរបាទទាក់ទងទៅនឹងការអភិវឌ្ឍនេះគឺសិទ្ធិតែមានវត្តឋានកតិយុត្តក្នុងការអភិវឌ្ឍមុននឹងធ្វើការវត្តឬត្រូវមានការវាយតម្លៃផលប៉ះពាល់បរិស្ថានផលប៉ះពាល់សង្គមអីជាដើមឡើយណាហើយមានដំណោះស្រាយដោយសំរុំអីចឹងសម្រាប់អ្នកដែលកាន់កាប់គ្រប់គ្រងនៃឃ្លីអញ្ចឹងអានោះសិតតែច្បាប់យើងក៏មានចែងបាទច្បាស់លាស់ណាស់ហើយក៏ប៉ុន្តែលោកវ៉ាន់សុផាតបានគាត់សម្គាល់ថាប៉ុន្តែបញ្ហាគឺថាការអនុវត្តច
ាក់ស្ដែងការអនុវត្តផ្ទាល់ហ្នឹងគឺថាมันបានអនុវត្តតាមច្បាប់ដែលមានច្បាប់ហើយយើងទទួលស្គាល់ហើយជាងច្បាប់មកស្រុកដែលមានច្បាប់ទេតែដូច្នេះហើយអានេះជាបញ្ហាដូច្នេះទើបខ្ញុំបានជម្រាបជាងក៏ជាប្រវត្តិគាត់បានឯងប្អូនឆ្អែគាត់បានតតព័ត៌មានថាអញ្ចឹងមុនពេលប្រកាសអនុវត្តគឺអត់មានពិភាក្សាគ្រូវិបលទេហើយការធ្វើអាថាការវិតម្លៃពីផលប៉ះពាល់បរិស្ថានផលប៉ះពាល់សង្គមនោះគឺត្រូវមានការចូលរួមបាទពីអីណែអ្នករងផលប៉ះពាល់ញាធមូលដ្ឋានហើយនិងអង្គពាក់ព័ន្ធទៅទៀតលោកប៉ាន់មរកតប្រធានមន្ត្រីបរិស្ថានខេត្តពោធិ៍សាត់បានបញ្ជាក់យ៉ាងខ្លីថាខាងមន្ត្រីរបស់លោកគឺគ្រាន់តែបានចូលរួមសង្កេតការតែប៉ុណ្ណោះលើកិច្ចការងារនេះក៏ប៉ុន្តែមិនមានសិទ្ធិសម្រេចនោះទេដោយលោកបានបញ្ជាក់ថាខាងក្រសួងបរិស្ថានគឺជាអ្នកមានសិទ្ធិសម្រេចទៅលើការងារបរិស្ថាននៅតំបន់សេដ្ឋកិច្ចពិសេសទោះជាយ៉ាងណាអ្នកនាំពាក្យក្រសួងបរិស្ថានមិនអាចទទួលបាននោះឡើយសូមបញ្ជាក់ថានៅប្រទេសកម្ពុជាមានតំបន់សេដ្ឋកិច្ចពិសេសរហូតដល់38កន្លែងកត្រឹមឆ្នាំ2016ក៏ប៉ុន្តែមូលហេតុដែលមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានលើកយកករណីតំបន់សេដ្ឋកិច្ចពិសេសនៅថ្មដាខេត្តពោធិ៍សាត់មកធ្វើការសិក្សាអំពីផលប៉ះពាល់ទៅលើសិទ្ធិរបស់សហគមន៍មូលដ្ឋាននោះត្រូវបានលោកវ៉ាន់សុផាតបញ្ជាក់យ៉ាងដូចនេះថាលោកខ្ញុំបានជម្រាបលោកអញ្ចឹងគឺថាតំបន់សេដ្ឋកិច្ចពិសេសនេះគឺជាតំបន់មួយមានលក្ខណៈពិសេសតំបន់វិនិយោគដីទៀតណាហើយជាការលំបាករបស់យើងមិនមែនតែជាការលំបាករបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាទេជាការលំបាករបស់ពីបរតរងផលប៉ះពាល់ក៏ដូចជាអង្គការសង្គមស៊ីវិលផ្សេងៗទៀតនិងក៏ដូចជាដែលញើអាជ្ញាធរមូលដ្ឋានមួយចំនួនផងដែរគឺថាយើងពិបាកក្នុងការស្វែងរកព័ត៌មានណាបាទសូម្បីតែមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានឹងបានព្យាយាមពន្យល់ទៅទៅក្រុមហ៊ុនដើម្បីយើងធ្វើព័ត៌មានចង់ឲ្យមានហៅ balance មានតុល្យភាពព័ត៌មានសូម្បីតែយើងស្វែងរកព័ត៌មានទាក់ទងទៅនឹងការវិវត្តការអនុក្រឹត្យអីហ្នឹងក៏ពិបាកនឹងទៅអញ្ចឹងមានបញ្ហាហ្នឹងគឺថាយើងបានចុះទៅដល់តំបន់ហ្នឹងគឺថាយើងនៅក្នុងអីគុំស្មតាបាទស្រុកវាលខេត្តពោធិ៍សាត់ហ្នឹងគឺយើងចុះសិក្សាពីជំរឿននៅទីនោះលោកបណ្ឌិតមេនីខ្ញុំចង់ឃើញរណវ៉ាពិនិត្យមើលរឿងឡើងវិញហើយធ្វើការពិចារណាយ៉ាងម៉េចដើម្បីឲ្យការអភិវឌ្ឍនេះវាមានតុល្យភាពរវាងការអភិវឌ្ឍនៅឆ្នាជាតិហើយនិងការអភិវឌ្ឍសម្រាប់នៅធ្វើតាមមូលដ្ឋានបើសិនជាយើងធ្វើអភិវឌ្ឍជាតិនឹងវាចេះតឡើងទៅលឿនប៉ុន្តែរៀបទឹកភ្នែកអានឹងគឺសញ្ញាដែលចង្អុលបង្ហាញឲ្យឃើញគឺការបាត់បង់ទៅជាប្រយោជន៍ហើយខ្ញុំគិតថារដ្ឋបាលគួរតែរៀនសូត្រពីរឿងនេះហើយចាប់ផ្ដើមរៀបចំខ្លួនឡើងវិញហើយធ្វើការកម្ពែតម្រូវទៅលើវិស័យរបស់នឹងបាទលោកផៃស៊ីផាន់អ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានលើកឡើងថាទីមួយមុននឹងរៀបរដ្ឋាភិបាលបដលញ្ញាបានតំបន់ណាមួយឲ្យខ្លាចជាតំបន់សេដ្ឋកិច្ចពិសេសគឺគោលការណ៍និងជាគោលការណ៍របស់ឯកជនទៀតហ្នឹងគឺជាម្ចាស់ដីនោះឯងហើយម្ចាស់ដីហ្នឹងត្រូវតែបញ្ជាក់ពីមូលដ្ឋានបញ្ជាក់ពីដែនសមត្ថកិច្ចទាំងអស់ថាបុគ្គលនឹងជាម្ចាស់ដីនោះឯងឆ្លើយតបទៅរឿងប៉ះពាល់អានឹងជារឿងឯកជនគឺយើងម្ចាស់តំបន់សេដ្ឋកិច្ចជាមួយនឹងប្រជាពលរដ្ឋគាត់ត្រូវតែដោះស្រាយអានឹងជាបញ្ញាបើប៉ះអីនៅពេលដែលដាក់ជាសំខាន់តំបន់សេដ្ឋកិច្ចគាត់បានប្រកាសយ៉ាងច្បាស់ជាមួយនឹងអាជ្ញាក្រែនដីតាមថានេះជារបស់ឯកជនបកស្រុកលំដាប់ប្រព័ន្ធនេះជាបច្ចុប្បន្នដូច្នេះមិនប្រាកដថានឹងរដ្ឋាភិបាលទេតម្រូវឲ្យម្ចាស់តំបន់សេដ្ឋកិច្ចពិសេសនឹងត្រូវតែដោះស្រាយ